បាទសួស្តីអ្នកនរគ្នាថ្ងៃនេះខ្ញុំនឹងទៅអត្ថាធិប្បាយរឿងមួយគឺជារឿង Alien ដែលផលិតតាំងពីឆ្នាំ1996វាលក្ខណៈថាវាគុណភាពហើយវាជារឿងដែល Alien ដែលខ្ញុំគិតថាវាជារឿងដែលល្អបើខ្ញុំមើលទៅវាគឺល្អមែនទែនរឿងនេះគឺផលិតមាន2វគ្គវគ្គទី1គឺឆ្នាំ1996វគ្គទី2គឺនៅក្នុងឆ្នាំ2016ហើយខ្ញុំគិតថាវគ្គទី2គឺវារៀងបច្ចេកវិទ្យារៀងគ្រាន់បើជាងប៉ុន្តែគ្រាន់តែវគ្គទី1ហ្នឹងគឺវា30ឆ្នាំមុនយើងគិតមើលទៅវាគឺលយមែនតើដោយចាប់ផ្ដើមសាច់រឿងដំបូងមកយើងហ្នឹងគឺalien មួយក្រុមហ្នឹងគឺវាដើរ harvest វាដើរប្រមូលផលហើយនៅតាម planet ផ្សេងៗហើយវា destroy planet មួយវាបំផ្លាញគេអញ្ចឹងណាវាដើរស្រូបយកធនធានធម្មជាតិនៅតាម planet មួយតាមផែនដីមួយហ្នឹងហើយវា destroy ហើយវានឹងបំផ្លាញចោលហើយវានឹង move on ទៅផ្សេងទៀត galaxy ផ្សេងទៀតអីចឹងទៅហើយពួក alien ហ្នឹងវាដើរស៊ីតាកន្លែងណាដែលមានមនុស្សរស់នៅមានវារស់នៅតែអា planet ណាដែលវាអត់មានអីគឺវាអត់ចូលទៅសម្លាប់អីឬក៏ធ្វើបាបអីយ៉ាងនេះប៉ុន្តែនេះវាមកដល់ភពផែនដីហើយគឺវាមានន័យថាវាចង់មកបំផ្លាញហើយសម្លាប់មនុស្សក្នុងភពផែនដីអស់ហើយវានឹងបន្តដំណើរទៅវានឹងបន្តដំណើរទៅកន្លែងផ្សេងទៀតគេដូចថាចាប់ផ្ដើមរឿងដំបូងមកហ្នឹងគឺវាមកដល់ភពផែនដីយើងហើយភពផែនដីយើងគឺកាលហ្នឹងបច្ចេកវិទ្យាក៏វាមិនទៅមិនទាន់អីឡើយមិនទាន់សូវទំនើបអីដូចជាឥឡូវទេគាត់តែចាប់តាម radio ដែលវាមកអញ្ចឹងណាហើយអានឹងវាបានចុះមកវាមកដូចជា3គេហៅគេ aircraft ឬគេហៅគេយានអវកាសបាទយានអវកាសមកហ្នឹង3ហើយវាមាន mothership មួយវាមានគេហៅអីគេ mothership អាយានមេរបស់វានៅលើវាអត់តន់ចុះមកនៅក្នុងបរិយាកាសរបស់ភពអដីហ្នឹងហើយវាបញ្ជូនយានអវកាស3មកចិនមករុស្ស៊ីអីចឹងមកញូវយ៉កអីចឹង3មកវាចុះមកហើយalien ហ្នឹងជាទូទៅគឺវាចុះមកនៅសហរដ្ឋអាមេរិកបាទដោយសារតែសហរដ្ឋអាមេរិកហ្នឹងគឺវាយើងមិនថាដែរតែហេតុអីក៏រឿងចូលចិត្តតែចុះនៅសហរដ្ឋអាមេរិកគឺដោយសារតែសហរដ្ឋអាមេរិកគឺវាមានបច្ចេកវិទ្យាទំនើបជាងគេហើយវាអាចនឹងចាប់បាននៅលក្ខណៈគេថាអីគេអីដែលប្លែកចេញមកពីក្រៅភពផែនដីអញ្ចឹងណាសំខាន់រឿងនឹងផលិតនៅអាមេរិកអញ្ចឹងវាទៅតែផ្ដោតលើអាមេរិកត្រូវតែរឿងនឹងផលិតនៅចិននឹងប្រហែលជាចិននឹងគឺជាអ្នកគេហៅទទួលខុសត្រូវអូខេអញ្ចឹងចាប់ដើមមកហើយគឺវាចុះមកហើយវាចុះមកគឺវាប្រើកែរណបរបស់ភពផែនដីយើងដើម្បីសម្រាប់ផុតពូជនៅមនុស្សនៅក្នុងភពផែនដីនឹងតែម្ដងហើយប្រធានាធិបតីរបស់អាមេរិកយើងនឹងគឺព្យាយាមយ៉ាងម៉េចធ្វើយ៉ាងម៉េចស្មានតែគេចុះមកដើម្បីធ្វើ first contact អីចឹងណាហើយព្យាយាមឲ្យអ្នកដែលទៅទំនាក់ទំនងតែអត់ខាងហ្នឹងគឺគេអត់ទំនាក់ទំនងមួយខាងមនុស្សទេគឺគេមកដល់គឺគេដាក់ក្របបែកបឹងតែម្ដងហើយបន្ទាប់ពីបន្ទុះក្របបែកបឹងមកក្របហើយគេក៏សម្រាកសិនទៅគេនឹងរងចាំ countdown លក្ខណៈ countdown ថានឹងត្រូវប្រហែលម៉ោងអីទៀតគេនឹងចាប់ដើមបំផ្លាញយកតែម្ដងហើយខាងមេរបស់យើងខាងអាមេរិកយើងហ្នឹងគឺរៀបចំវិធីយ៉ាងម៉េចដើម្បីការពារនឹងវាយបកទៅខាងពួក alien ហ្នឹងបាទហើយពួកគេបានរៀបចំយុទ្ធសាស្ត្រហើយមានតួអង្គមកកណោរបស់យើងហ្នឹងគឺរៀបចំវិធីសាស្ត្រវិធីសាស្ត្រអីចឹងណាបាញ់ចូលទៅបាញ់គ្នាជាមួយនឹងពួក alien អីចឹងទៅហើយផ្ទុះតែដោយសារតា ship ហ្នឹងគឺវាមានខែលការពារអញ្ចឹងតាតម្លាក់នុយក្លេអ៊ែរឬក្របបែកអីគឺវាអត់ប៉ះពាល់ដល់យានអវកាសហ្នឹងគឺវាអត់បាច់ប៉ះពាល់បានទេអញ្ចឹងគេបង្កើតអីគេ virus មួយអាយានដែលគេធ្លាប់មានមកតែពិតអា alien ហ្នឹងវាធ្លាប់មកភពផែនដីយើងយូរហើយតាំងពីសម័យណាមកហើយធ្លាប់ចាប់ចម្រិតមនុស្សចាប់ចម្រិតអីយកទៅធ្វើបាបទរណកម្មដើម្បីសួរនាំព័ត៌មានអីចឹងណាហើយមានទាំង sexual harassment លើមនុស្សហើយប្រឡែងមកវិញទៀតហើយអាប៉ែមួយនោះនឹងឈឺតឈួតដោយសារតែalien ហ្នឹងចាប់យកទៅហើយមកវិញឈួតហើយមនុស្សអត់មានណាជឿទេថាមាន alien ចាប់ទៅអីចឹងណាតែមានអាប៉ែនឹងមកវិញឈួតចង់ផឹកស្រាឡើងអ៊ូបនូចង់នឹងចង់ងាប់អីតោះតា alien មកមែនតើมันភ្ញាក់ផ្អើលអូយពិតមែនអីចឹងណាហើយបន្ទាប់ពីមានការពិភាក្សាគ្នាហើយ
គេបានទៅ Area 51គេហៅ Area 51ដែលគេធ្លាប់ចាប់ alien បានធ្លាប់មិនចាប់ទេវាធ្លាប់ធ្លាក់មកហើយវាបុកហើយគេបានយកនឹងទៅដាក់ក្នុង Area 51កន្លែងតំបន់51ហ្នឹងហើយបន្ទាប់ពីហ្នឹងគេក៏នាំគ្នាទៅមើលយានអវកាសនឹងនៅក្នុងហ្នឹងហើយគេនឹងរកវិធីយ៉ាងម៉េចថាធ្វើយ៉ាងម៉េចដើម្បីបញ្ចូលមេរោគនៅក្នុងកម្មវិធីរបស់ពួកខាង alien ហ្នឹងដើម្បីចូលទៅហើយឲ្យវាមេរោគវាស៊ីកុំព្យូទ័រអញ្ចឹងដូចយើងកុំព្យូទ័រមេរោគវាស៊ីអញ្ចឹងដើម្បីឲ្យខែលការពាររបស់យានអវកាសហ្នឹងគឺវាអត់មានខែលទៀតអញ្ចឹងគេអាចនឹងបាញ់ទម្លាយ ship ហ្នឹងចោលដើម្បីកំទេច alien នឹងចោលហ្នឹងហើយបន្ទាប់ពីគេរកវិធីសាស្ត្រហើយគេក៏បានជិះយានអវកាសរបស់ alien ហ្នឹងទៅយានមួយដែលនៅក្រៅភពផែនដីហ្នឹងដែលកំពុងតែចុះចតហ្នឹងគេហៅ mothership ហ្នឹងហើយគេក៏ជិះទៅមានតួអង្គឯករបស់យើងហ្នឹង2នាក់ហ្នឹងគឺចាប់ដើមជិះទៅលើហើយបន្ទាប់ពីជិះហើយបញ្ចូល virus អីហើយនៅក្នុងហ្នឹងហើយក៏ទុះបឹងហ្មងហើយក៏shield នៅខាងក្រោមហ្នឹងវាឈប់មានអីការពារហើយក៏គ្នាយើងនឹងក្រោមនេះក៏បានជិះយន្តហោះចម្បាំងដើម្បីបាញ់ទម្លាក់យានអវកាសដែលនៅក្រោមហ្នឹងម៉ានហ្នឹងទុះចោលអីចឹងទៅហើយយើងដឹងហើយនៅក្នុងរឿងយើងភាគច្រើនគឺតាពេលទៅបាញ់គឺតែងតែមានបញ្ហាមួយតែងតែមានអ្នក sacrifice អញ្ចឹងណាមានប៉ែមួយដែលធ្លាប់ alien នឹងចាប់ទៅហ្នឹងគេ sacrifice គេខ្លួនគេដើម្បីឲ្យបាញ់ដើម្បីផ្ទុះក្របបែកនៅក្នុងយានអវកាសនឹងចោលហើយក៏ជោគជ័យអីចឹងទៅរឿងនេះតែប៉ុន្តែរឿងហ្នឹងគឺខ្ញុំអត្ថាធិប្បាយកាត់រៀងលឿនបន្តិចដោយសារតែវារឿងនេះគឺយូរខ្លាំងមែនតើដល់2ម៉ោងជិត3ម៉ោងនោះជារឿង alien ហើយជារឿងដែលនិយាយជាភាសាអង់គ្លេសបើសិនជាបងប្អូនក្មេងៗណាដែលចង់ improve English ការស្ដាប់ការនិយាយភាសាអង់គ្លេសអញ្ចឹងណាខ្ញុំ recommend ឲ្យទៅមើលរឿងនេះគឺជារឿងដែលលក្ខណៈ fantasy science fiction វាលក្ខណៈបែបវិទ្យាសាស្ត្ររៀងមើលមាតែវាល្អសម្រាប់អ្នកដែលចង់រៀនខាងវិទ្យាសាស្ត្រឬក៏ចង់គេហៅថាបំពេញនៅភាសាអង់គ្លេសដូចខ្ញុំភាគច្រើនខ្ញុំរៀនខ្ញុំមើលរឿងភាសាអង់គ្លេសខ្ញុំអាចនឹងស្ដាប់ភាសាអង់គ្លេសបានច្រើនដោយសារតែមើលរឿងហ្នឹងវាមិនជាអីដែលអត់ប្រយោជន៍ទេបើសិនយើងចំណាយពេលវេលាផ្សេងរបស់យើងនឹងទៅធ្វើឲ្យរឿងអ្វីដែលវាប៉ះពាល់ទៅដល់សង្គមរបស់យើងចំណាយពេលក្នុងការមើលរឿងដើម្បីអភិវឌ្ឍនៅក្នុងខ្លួននៅក្នុងភាសាអង់គ្លេសរបស់យើងក៏វាម្យ៉ាងដែរបាទអញ្ចឹងបើសិនជាចូលចិត្តហើយនឹង like វីដេអូនេះខ្ញុំនឹងធ្វើបន្តវគ្គ2បន្តទៀតហើយវគ្គ2ហ្នឹងគឺវារៀង modern បន្តិចអញ្ចឹងអរគុណច្រើនកុំភ្លេចចុច like ហើយនិង subscribe